អូនត្រូវតែថែរក្សាសុខភាពអូនឲ្យបានល្អណាដើម្បីកូនរបស់យើងមានសុខភាពល្អដែរបងស្ទាបមើលរើខ្លាំងណាស់ប្រហែលជាគេប្រញាប់ចង់ឃើញពិភពលោកហើយមើលទៅកូនមកឆ្លាស់ស្ដាប់បង្គាប់មកពិនិត្យទីពូមម្នាក់ឯងទៀតហើយមែនទេអ្នកម៉ាស្អាតហើយខ្ញុំទៅមកកែសិនទេអរគុណមកលើកណាក៏ផ្លេចញ៉ាំទឹកដែរយើងនឹង ញ៉ាំទេនៅទីនេះមានតែឡឡណាញ៉ាំអស់ហើយមិនចុះខែទុកសិនអេមិនបាច់ក្រោកទេចាំបងយកចោលចាសុំអញ្ជើញអ្នកនាងរស់ដានីចា សល់3ខែទៀតអូនគ្រប់ខែហើយណាហើយអូនសន្យាអូនឈប់ឆែកទូរស័ព្ទរបស់បងអូនសន្យាអូនឈប់ផលរូបលើ Facebook ជាមួយបងហើយអូនសន្យាអូនឡើងធ្វើជាមនុស្សត្រាម៉ាដូចមុនទៀតហើយអូននឹងមិនដេញដោលសួរនាំបងជួបគេប៉ុន្មានដងក្នុងមួយថ្ងៃ ទូរស័ព្ទរកគេប៉ុន្មានដងក្នុងមួយថ្ងៃឬក៏ទៅណាជាមួយគេអូនក៏មិនអង្វរគេឲ្យចាក់ចេញពីបងដែរអូនព្រមគ្រប់យ៉ាងទាំងអស់ឲ្យតែបងសប្បាយចិត្តពេលថ្ងៃបងអាចទៅណាក៏បានពេលជប់បងប្រអូននឹងកូនចាស់អូនសុំទោសរឿងកន្លង ណែអូនតាំងតែទៀមទាសិទ្ធជាប្រពន្ធអូនតាំងតែទៀមទាចង់បានបងផ្ដាច់មុខតែម្នាក់ឯងឲ្យអូនសុំទោសណែឲ្យអូនធ្វើអ្វីក៏បានដែរកុំឲ្យតែយើងលែងគ្នាបងមានស្រីក្រៅប៉ុន្មាននេះក៏អូនមិនថាដែរ តែបងនៅផ្ទះធ្វើជាប្តីរបស់អូនទៅបានហើយកូនយើងគេសុខភាពល្អខ្លាំងណាស់គេរឹងមាំគេប្រកាសជាចង់ឃើញមកបងខ្លាំងណាស់បើបងបន្តរស់នៅជាមួយអូន ដូចជាធ្វើបាបអូនអញ្ចឹងបងដឹងបងដឹងថាអូនស្រឡាញ់បងតែបងលែងដូចមុនហើយព្រោះបងបានស្រឡាញ់គេរួចទៅហើយបងបានស្រឡាញ់គេដានីពេលនេះបងពិតជាត្រូវការគេខ្លាំងណាស់បើបងមិនបានទៅរកគេ បងដូចជាធ្វើបាបខ្លួនឯងអញ្ចឹងព្រោះបងនឹកគេហើយបើបងមិនទៅរកគេដូចជាបងធ្វើបាបអូនហើយនៅខ្លួនឯងអញ្ចឹងដានីពួកយើងលែងគ្នាទៅណាបងតែអូនចិត្តកាត់ហើយណាបងអស់អារម្មណ៍ស្រឡាញ់អូន
អាចចាប់ផ្ដើមឡើងវិញបានណាអូននឹងព្យាយាមអូននឹងព្យាយាមស្វែងរកមេរៀនធ្វើជាប្រពន្ធល្អបែបណាអូននឹងព្យាយាមអនុវត្តអូនសន្យាបងបងធ្វើដូចការដែលបងតាមស្រឡាញ់អូនពីដំបូងក្រែងគ្រប់យ៉ាងចាប់ផ្ដើមពីចំណុចសូន្យមែនទេខុសគ្នាណាស់ដានីពេលដែលបងចាប់ផ្ដើមស្រឡាញ់អូនគឺមានអារម្មណ៍ពុះកញ្ជ្រោលខ្លាំងណាស់តែពេលនេះគឺអត់ទេអារម្មណ៍ពុះកញ្ជ្រោលរបស់បងបានកើតឡើងចំពោះមនុស្សស្រីម្នាក់ទៀតតែបងចាប់ផ្ដើមយ៉ាងម៉េចទៅមិនយ៉ាងពួកយើងរៀបការក៏មិនបានចុះឯតាស្វល់ដែរយើងលែងគ្នាក៏គ្មានអ្វីពិបាកដែរបងដឹងថាអូនរឹងមាំអាចគ្រប់គ្រងក្នុងការមើលថែកូនមនុស្សប្រចាំជាដូចជាបងនេះយល់ល្អកុំឲ្យកូនរបស់យើងឃើញមុខបងអីបងទៅខែខ្លួនខែខ្លួនអូននឹងកូនកុំអីបាត់បងកុំកុំអីបងបងកុំទៅអីខ្ញុំសុំបងដានីអូនកុំធ្វើអញ្ចឹងមើលបងកូនចង់ទៅកាបងខែខ្លួនណាបងកុំទៅអីដានីអូនកុំធ្វើអញ្ចឹងអីសន្យាមិនសំខាន់ទេសំខាន់ហេតុអីក៏បងធ្វើបែបនេះដាក់ខ្ញុំបងជាអ្នកមកសុំស្រឡាញ់ខ្ញុំបងស្រឡាញ់បងចាប់ដើមពីសោះរហូតប្រកលគ្រប់យ៉ាងឲ្យទៅបងខ្ញុំជឿថាចំណងស្នេហានឹងរឹងមាំបន្ទាប់ពីយើងរៀបការបងបែរជានិយាយថានៅជាមួយគ្នាចូលបែរជាអារម្មណ៍ស្នេហាសាត្រាំតែអារម្មណ៍ពួកមើបងបានបង្កើតស្នេហាថ្មីជាមួយស្រីណាក៏មិនដឹងបងមិនសម្លឹងមើលឃើញថាអ្វ
ីដែលនៅសល់ក្រៃពាក្យថាស្រឡាញ់ដែលបងបានចាប់ផ្ដើមចំពោះខ្ញុំនៅថ្ងៃនោះពេលនេះខ្ញុំចង់បានបងនៅក្បែរខ្លាំងណាស់ខ្ញុំអាចរឹងមាំបានទេបន្ទាប់ពីបងចាក់ចេញខ្ញុំពិតជាមិនឃើញថាតែខ្ញុំត្រូវរស់នៅបែបណាបន្ទាប់ពីបងចាក់ចេញឯកូនខ្ញុំនឹកបងយ៉ាងនេះលើជីវិតឡើងចុងជួនកាលត្រីជួនខំមានកុំបងសូមសន្យាថាធម្មតាមិនថាមានរឿងអ្វីកើតឡើងព្រោះអ្វីដែលបានមកបងនឹងមើលថែអូននិងកូនឲ្យបានល្អបំផុតបងប្រាថ្នាតែប្រាំខ្លួនឯងត្រូវរៀនគាត់តែជាអ្វីដែលខ្ញុំជ្រើសផ្លាប់សាងជាមួយគ្នាហេតុអីក៏រឿងពីមុនធ្វើឲ្យខ្ញុំចង់ចាំបងយ៉ាងនេះអត់ទេខ្ញុំគួរតែបំភ្លេចបងបងបបងខ្ញុំចាំខ្លួនអើយខ្ញុំដឹងថាខ្ញុំកំពុងតែធ្វើតាមវេទនាអ៊ីមប្រេសរាជិនីសម្រាប់ធម្មជាតិទោះបីស្នាប្រឡាក់ខ្លាំងយ៉ាងណាក៏គ្មានបញ្ហាដែរសម្រាប់ខ្ញុំព្រោះខ្ញុំមានអូកាប៊ីកូជម្រើសខោទឹកនោមល្អបំផុតសម្រាប់កូនរបស់លោកអ្នកខ្ញុំដឹងថាខ្ញុំកំពុងតែធ្វើតាមវេទនាខ្ញុំដឹងថាខ្ញុំកំពុងរងងាតែខ្ញុំត្រូវតែឃើញទេនេះជាម្រាមដៃទាំង5នេះជាជើងនេះជាភ្នែកហើយនេះជាច្មោះច្មោះរបស់គេស្រួយទៀតផងមើលចុះគេគឺជាក្មេងដែលរឹងមាំបែបនេះមកពីម្ដាយរបស់គេនឹងរឹងមាំមិនថាមានរឿងអ្វីកើតឡើងខ្ញុំត្រូវតែរឹងខ្ញុំជឿថានំនោះស្រីមានច្រើនជាងបញ្ហាកុំអស់សង្ឃឹមជាមួយទុកស្រែកដោយស្នាមញញឹមគឺវិធីល្អបំផុតរឹងមាំនឹងបញ្ហាជឿខ្លួនឯងធ្វើបានអូ
្វីដែលមកអាចប្រាប់ខ្លួនឯងបាននៅពេលនេះគឺរឹងមាំម៉ាក់សំតោដែលម៉ាក់មិនអាចឲ្យកូនមានបញ្ហាតែម៉ាក់សន្យាណាម៉ាក់នឹងមិនឲ្យកូនខកបំណងដែលឲ្យកូនមករស់នៅជាមួយនឹងម៉ាក់នោះទេម៉ាក់សន្យាម៉ាក់នឹងរឹងមាំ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 នៅបែកកាត់ឡើងខ្ញុំត្រូវតែរឹងមកអតីតកាលវិបដិសារីបានលងបន្លាចមនុស្សល្ងងភៀកខ្លះហើយដេករោងទុករោគសុខពុំបានឡើយពេលធ្វើខុសសម្រេចចិត្តខុសយើងកើតទុក្ខម្ដងហើយពេលណានឹកឃើញហើយសោកស្ដាយយើងកើតទុក្ខម្ដងទៀតចំណែកអ្នកខ្លះវិញចូលចិត្តស្ពាយទុក្ខតាមខ្លួនជាតរាបរឿងអីថាមិនក្តៅក្រហាយរឿងណាហួសទៅហើយកើតទុក្ខបណ្ណាដែរប៉ុណ្ណាក៏មិនអាចទៅកែអ្វីបានឡើយវាមានតែនាំឲ្យក្តៅក្រហាយថែមប៉ុណ្ណោះតែអ្នកអាចយកវាជាមេរៀនបានតែកុំដាក់ខ្លួនអ្នកក្នុងគុកអតីតកាលឡើយរៀនដោះលែងខ្លួនអ្នករៀនបំភ្លេចរឿងមួម៉ៅទាំងឡាយរៀនរស់នៅក្នុងពេលបច្ចុប្បន្នរៀនមានខឹមរៀនតស៊ូរៀនកុំចុកចាញ់ហើយកុំបណ្តោយឲ្យពាក្យឌីដងរបស់អ្នកដតីមកបំផ្លាញជីវិតអ្នកឡើយសាកំហុសជារឿងធម្មតារបស់ប្រជាជនកែកំហុសជាលក្ខណៈរបស់អ្នកប្រាជ្ញាដំណំនេះតាក់ទងនឹងស្ត្រីមេត្តីពូនៅពេលដែលមានផ្ទៃពោះគឺជាពេលដែលនារីត្រូវតែប្រយ័ត្នគ្រប់រឿងមិនត្រូវប្រហែសឡើយដូចនេះនៅពេលដែលមានផ្ទៃពោះស្ត្រីគួរតែតមអ្វីខ្លះទី1មិនត្រូវរើផ្ទះនៅពេលដែលមានផ្ទៃពោះអ្នកមិនត្រូវរើផ្ទះនឹងជួចជុលបន្ទប់របស់ស្ត្រីមានផ្ទៃពោះឡើយព្រោះនៅពេលដែលអ្នករើផ្ទះឬជួចជុលបន្ទប់វាអាចប៉ះពាល់ដល់ស្ត្រីមានផ្ទៃពោះយ៉ាងងាយបំផុតដូចជាមិនប្រយ័ត្នអាចបុកត្រូវពោះស្ត្រីមានផ្ទៃពោះបានទី2មិនត្រូវដេកឬក៏កាន់កន្ត្រៃអ្នកមិនត្រូវយកមជុលដេកខោអាវឬយកកន្ត្រៃមកការរបស់ផ្សេងផ្សេងនោះទេព្រោះវាអាចធ្វើឲ្យកូនអ្នកកើតចេញមកដោយពុំមានលក្ខណៈគ្រប់គ្រាន់ឡើយទី3មិនត្រូវទៅរោងបន្សពនៅពេលដែលអ្នកមានកូនតូចក្នុងពោះអ្នកមិនត្រូវទៅរោងបន្សពឡើយព្រោះវាអាចនាំសំណាងអាក្រក់ដល់អ្នកជាពិសេសអាចធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍អ្នកជាហេតុអាចធ្វើឲ្យប៉ះពាល់ដល់ទារកក្នុងផ្ទៃដូចគ្នាទី4មិនត្រូវហាលខោអាវ
នៅពេលដែលអ្នកមានផ្ទៃពោះការងារផ្ទះជាច្រើនអ្នកមិនត្រូវធ្វើនោះទេព្រោះវាគ្រោះថ្នាក់ដល់អ្នកខ្លាំងណាស់បើអ្នកហាលខោអាវវាអាចប៉ះពាល់ដល់សុខភាពអ្នកនិងកូនបានដោយសារតែកន្លែងហាលនោះមានទឹកនោះអ្នកនឹងអាចរអិលបានបើមិនប្រយ័ត្នជំរាបសួរអូចាអឺសុំតរកអ្នកណាគេដែរអឺនាងជាអ្នកណាដែរហើយនាងមកជួបផ្ទះនេះមែនទេខ្ញុំជាម្ចាស់ផ្ទះនេះហឹមម្ចាស់ផ្ទះហើយចាំមិនតាន់រើចេញទេអីខ្ញុំបានផ្ដោតដំណឹងមុនហើយថាខ្ញុំរើមិននៅក្នុងខែនេះរើមិនណាយ៉ាងម៉េចនឹងហើយនេះជាប្តីប្រពន្ធនឹងគ្នាមែននេះចាប្តីប្រពន្ធនឹងគ្នាយ៉ាងម៉េចទៅគ្រាន់តែលក់ផ្ទះក៏មិនដឹងផងរងមកការបតីរាងកាយរបស់មនុស្សស្រីទុនខ្សោយខ្លាំងណាស់ខ្ញុំទ្រាំនៅការឈឺនៅពេលនេះស្ទើរតែមិនបានខ្ញុំជឿថាបើមនុស្សស្រីអាចបង្កើតកូនបានមនុស្សស្រីក៏អាចធ្វើរឿងអ្វីផ្សេងបានដែរខ្ញុំនឹងព្យាយាមបង្កើតជីវិតមួយឲ្យឃើញពន្លឺនៃក្តីសុខដើម្បីបង្រៀនគេឲ្យស្គាល់នូវតម្លៃនៃការស្រឡាញ់ខ្ញុំជឿថាខ្ញុំធ្វើបានល្អណាស់នឹងធ្វើបានហើយកាត់ហើយទីបំផុតខ្ញុំក៏រងមមគ្រប់គ្រាន់មកត្រៀមខ្លួនក្នុងការធ្វើតួនាទីទាំងពីរយ៉ាងសម្រាប់កូនហើយកូនសម្លាខ្ញុំមិនអាចឲ្យតំណែងការងារតាមសញ្ញាបត្រដែលអ្នកនាងបង្ហាញពួកយើងនេះទេពីព្រោះឃើញថាអ្នកនាងមិនមានប័ណ្ណពិសោធន៍ការងារដែលសមមាត្រជាមួយនឹងសញ្ញាបត្រនេះឡើយចាខ្ញុំដឹងតែខ្ញុំសង្ឃឹមថាលោកស្រីនឹងផ្ដល់ឱកាសឲ្យខ្ញុំខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពរៀនចប់ហើយយកសញ្ញាបត្រចុះទៅជួចចោលហើយមកធ្វើជាស្ត្រីមេផ្ទះក្រៃពេលរៀបការខ្ញុំក៏ដឹងថាជំនាញដែលបានរៀនមកពីសាលាក៏យកទៅជូនគ្រូវិញអត់ដែរបើសិនជាខ្ញុំស្ថិតនៅក្នុងស្ថានភាពដូចជាពួកគាត់ខ្ញុំក៏ដឹងថាមានការងារអ្វីដែលស័ក្តិសមនឹងខ្ញុំដែរអញ្ចឹងចុះខ្ញុំនឹងផ្ដល់ឱកាសការងារឲ្យអ្នកនាងប៉ុន្តែនាងត្រូវចាប់ផ្ដើមពីការងារតូចៗទៅដើម្បីឲ្យពួកខ្ញុំដឹងថាអ្នកនាងមានសមត្ថភាពនិងការតាំងចិត្តខ្ពស់ជាមួយនឹងការងារនៅក្នុងក្រុមហ៊ុនយើងដែរអត់ចាអរគុណ
ប៉ុន្តែខ្ញុំមានរឿងមួយចង់ស្នើសុំតែខ្ញុំអេគឺខ្ញុំត្រូវយកកូនរបស់ខ្ញុំមកកន្លែងធ្វើការងារដែរខ្ញុំកំពុងតែធ្វើតាមវេទនាខ្ញុំដឹងថាអ៊ីមប្រេសរាជិនីសម្រាប់ធម្មជាតិទោះបីស្នាប្រឡាក់ខ្លាំងយ៉ាងណាក៏គ្មានបញ្ហាដែរសម្រាប់ខ្ញុំព្រោះខ្ញុំមានអូកាប៊ីកូជម្រើសខោទឹកនោមល្អបំផុតសម្រាប់កូនរបស់លោកអ្នកខ្ញុំដឹងថាខ្ញុំកំពុងតែធ្វើតាមវេទនាខ្ញុំដឹងថាខ្ញុំកំពុងរងនេះមកឯណាដូចរត់ហើយដូចរត់ហើយកាលនេះខ្ញុំជឿថាដំណោះស្រាយមានច្រើនជាងបញ្ហាកុំអស់សង្ឃឹមជាមួយទុកស្អីដោយស្ងៀមញញឹមគឺវិធីបំផុតរឿងមួយនៅបញ្ហាជឿខ្លួនឯងធ្វើបានពិសេសខ្ញុំសូមឯកសារនេះនេះអញអាចទុកកូនឲ្យគ្នាមើលសិនបាននេះអត់អីទេគ្នាខ្លាចកូនគ្នារំខានដល់ឯងគ្នាទៅហើយណាណេះអណត្តណាតោះទៅគេគេទល់នឹងបញ្ហារបស់អាឡូបងនឹងឲ្យបងខ្ញុំចេញទៅហើយបងចាចាអូកុំយំកុំខ្ញុំដឹងថាខ្ញុំកំពុងតែជាពេទ្យនេះខ្ញុំដឹងថាខ្ញុំកំពុងរងងារតែខ្ញុំត្រូវតែរងមុំហើយដែរទៅមុខខ្ញុំជឿថាដំណោះស្រាយមានច្រើនទីបញ្ហាកុំអស់សង្ឃឹមជាមួយទុកស្រែកដោយស្នាមញញឹមមកអូណែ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 មុំកូកូកូអូអត់មុំទេអូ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 you
កូនម៉ាក់នឹងបង្រៀនកូនពីការរត់ណាគឺរត់ដើម្បីសុខភាពចាមិនចាំបាច់ខ្លាចជាកីឡាកររត់ប៉ុណ្ណឹងទេហើយយើងក៏មិនចាំបាច់រឹងមាំពេកដែរយើងត្រូវរកវិធីដែលធ្វើឲ្យខ្លួនឯងមានសេចក្តីសុខមិនហើយកូនចាកូនកូនប្រុសរបស់ខ្ញុំគេរឹងមាំតែគេទន់ភ្លន់ខ្ញុំសង្ឃឹមថាគេនឹងជាមនុស្សម្នាក់ដែលចេះផ្ដល់ក្តីស្រឡាញ់ចេះថែរក្សាក្តីស្រឡាញ់ចំពោះមនុស្សដែលគេស្រឡាញ់និងមនុស្សដែលនៅជុំវិញខ្លួនខ្ញុំរឹងមាំមកដល់ពេលនេះព្រោះខ្ញុំចង់ឲ្យគេខ្លាចជាមនុស្សម្នាក់ដែលយល់តម្លៃនៃក្តីស្រឡាញ់ដានីឲ្យបងនិយាយជាមួយកូនផងបានទេមិនចាំបាច់ពេលនេះក៏បានដែរណាអឺបងសូមជួបកូននៅថ្ងៃខួបកំណើតគេក៏បានដែរហើយអនុញ្ញាតឲ្យបងញ៉ាំអាហារនៅក្នុងថ្ងៃខួបកំណើតរបស់គេបងសូមណែនាំខ្លួនឲ្យគេស្គាល់ពុករបស់គេណាបងសូមបងមកក៏ឆ្នាំនេះម៉ាក់ធ្វើខួបកំណើតកូនបែបនេះព្រោះឆ្នាំនេះកូនធំជាងមុនឆ្ងាយណាស់តែម៉ាក់តែងតែប្រាប់កូនថាកូនធំជាងមុនរាល់ឆ្នាំនឹងត្រូវហើយតែឆ្នាំនេះកូនធំជាងមុនច្រើនច្រើនជាងឆ្នាំដែលម៉ាក់ធ្លាប់ឃើញកន្លងមកកូនធំរហូតរហូតអាចដឹងរឿងគ្រប់យ៉ាងហើយឆ្នាំនេះម៉ាក់មានកាដូពិសេសសម្រាប់កូនណា Happy birthday to you Happy birthday Happy birthday Happy birthday to you ម៉ាក់ណានាគេនឹងគឺប៉ារបស់កូនកូនតាំងតែសួរម៉ាក់រហូតមកថាប៉ារបស់កូនជាណានាម៉ាក់ក៏ប្រាប់ថាប៉ារបស់កូនគឺជាមនុស្សដែលរឹងមាំម៉ាក់ប្រាប់ថាប៉ាជាមនុស្សទំនួលខុសត្រូវម៉ាក់ប្រាប់ថាប៉ាស្រឡាញ់កូនម៉ាក់ប្រាប់ថាប៉ាធ្វើអ្វីអ្វីគ្រប់យ៉ាងដើម្បីកូនម៉ាក់ប្រាប់ថាប៉ាសង្ហាម៉ាក់ប្រាប់ខ្ញុំគ្រប់រឿងដែលតាក់ទងនឹងប៉ាសត្វតាជារឿងល្អល្អទាំងអស់តែប៉ាម្នាក់នោះនៅក្នុងផ្នែករបស់កូនគឺជាអ្នកម៉ាក់
ម៉ាក់បាននិយាយហើយថាកូនឆ្នាំនេះធំជាងឆ្នាំមុនកូនជាគិតហើយម៉ាក់កូនជាកូនប្រុសកូនមិនឲ្យម៉ាក់ទឹកភ្នែកកូននឹងធ្វើឲ្យម៉ាក់មានសេចក្តីសុខរហូតក្នុងជីវិតម៉ាក់ម៉ាក់មិនដែលនិយាយអាក្រក់ពីប៉ាទេបាននេះហើយបានជាម៉ាក់និយាយល្អពីប៉ាគ្រប់យ៉ាងវាស្ថិតនៅក្នុងខ្លួនម៉ាក់តែម្នាក់គត់ម៉ាក់ម៉ាក់បានធ្វើជាម៉ាក់ហើយម៉ាក់បានធ្វើជាប៉ាសម្រាប់កូនកូនគ្រប់គ្រាន់ហើយពេលដែលមានម៉ាក់ម៉ាក់ម៉ាក់តាញ៉ាំបាននៅផ្ទះយើងតែកូនចង់ធ្វើនំខេកនៅក្នុងផ្ទះដ៏កក់ក្ដៅរបស់យើងណាម៉ាក់ខ្ញុំដឹងថាអ្នកស្ដាយក្រៅតែខ្ញុំគ្មានវិធីជួសជុលភាពស្ដាយក្រៅរបស់អ្នកបានតោះម៉ាក់តោះខ្ញុំដឹងថាខ្ញុំកំពុងតែធ្វើតែវេទនា